បងអូននេះមកដល់ក្លឹបគ្រូធនភាពប៉ះ22មកពីម៉ាឡេស៊ីហ៎ម៉ាឡេស៊ីឬក៏អីគេឥណ្ឌូឥណ្ឌូនេស៊ីមើលសុំសុំដឹងតិចមើលទៅប្រកួតហ្នឹងមិនវិញបានគេ cancel ចឹង? ដូចហ្នឹងខ្ញុំមិនសូវច្បាស់ដែរដោយសារតាទី1យើងដឹងតែយើងទៅហ្នឹងយើងទៅប្រកួត បាទ ប៉ុន្តែដល់នៅពេលដែលយើងខ្លឹមគីឡូអីចប់ហើយថ្ងៃស្អែកឡើងគឺយើងត្រូវប្រកួតខ្ញុំបានត្រៀមខ្លួន already សម្រាប់ ទៅឃើញថ្លឹងគីឡូថ្លឹងអីហើយឯតា ចាបងប៉ុន្តែដល់ពេលងាកឡើងយើងទៅកន្លែងវាយកន្លែងប្រកួតគឺខាងគេនោះគឺគេថា cancel ចោល អា និយាយទៅគ្រប់គូអន្តរជាតិបង ប្រកួតអន្តរជាតិ cancel ទាំងអស់ ចាប្រកួតបានតែជនជាតិនៅក្នុងប្រទេសឥណ្ឌូនេស៊ីទេ អូហើយការប្រកួតហ្នឹងដណ្ដើមខ្សែក្បាត់ឬក៏មិនអូន? ដូចប្រកួតធម្មតាបង មិត្តភាព ចាបង ហើយដល់ពេលអញ្ចឹងគេ cancel មិនមែនតែ cancel តែ CPA មួយទេគឺ អត់ទេបង អ្នកផ្សេងដែរអញ្ចឹងណា ចា ហើយខំត្រៀមខ្លួនប្រហែលយប់ប្រហែលថ្ងៃហើយដល់ពេលចុងក្រោយមកអញ្ចឹងហ៎ សម្រាប់ខ្ញុំខ្ញុំបានដឹងថាខ្លួនឯងត្រូវប្រកួតនៅស្រុកគេអញ្ចឹងគឺខ្ញុំត្រៀមខ្លួនមួយខែ អូ ហើយដល់ពេលយើងថ្លឹងគីឡូអីចាប់យើងខំធ្វើគីឡូខំធ្វើអីហើយយើងទៅថ្លឹងគីឡូហើយថ្ងៃស្អែកឡើងយើងដឹងថាខ្លួនយើងប្រកួតគឺខ្ញុំត្រៀមខ្លួន already ហ្មងសម្រាប់ការយកជ័យជំនះប៉ុន្តែយើងទៅដល់កន្លែងធ្វើខ្លួនគឺយើងអត់ទាន់ធ្វើខ្លួនទេយើងទៅអង្គុយរងចាំសិនប៉ុន្តែទៅដល់គឺខាងនោះគឺថាយើងអត់បានប្រកួតទី cancel ចោល ចប់ហើយហើយអាហ្នឹងគឺជាលើកទី1ឬក៏អីដែលយើងចេញទៅក្រៅប្រទេសហ្នឹង? លើកដំបូងហ្មងបង ហើយលើកដំបូងជួបរឿងអញ្ចឹងទៀតចប់ហ្មងអាហ្នឹងមកហ្នឹងមកទៅមកពីហ្នឹងហើយមកក្លឹបមែនឬក៏មិន? អត់ទេខ្ញុំតាមចេញមកពីផ្ទះ អូប៉ុន្តែមកក្លឹបមកហើយហ៎? ចា OK ទី2អូយបទពិសោធន៍លើកទី1ចេញក្រៅប្រទេសជួបរឿងអញ្ចឹងទៀតចាប់ហ្មង OK អត់អីកុំស៊ូស៊ូបាទបាទបាទ វីហូបជាផលិតផលបំប៉នសុខភាពបន្លាក់សរសៃអាស៊ីតវីហូបហូបហើយជា។